ស្វាគមន៍មកកាន់ Channel YouTube Online Sport TV វិសាខាកំដៅសាច់ដុំជាមួយយុវជនបាទីមុនប៉ះប្រខាំនេះថ្ងៃអាទិត្យនេះក្លឹបបាល់ទាត់វិសាខានឹងជួបកំដៅសាច់ដុំជាមួយក្រុមបាល់ទាត់យុវជនសាលាបាល់ទាត់ជាតិបាទីនៅទឹកដីភ្នំពេញក្រែរបស់ខ្លួននៅវេលាម៉ោង 3:00 រសៀលថ្ងៃប្រហ័សទី27ខែកញ្ញានេះលោកហុកសុជីវ័នគ្រូបង្គោលក្រុមជើងឯក Second League ឆ្នាំ2017ប្រាប់ថានឹងបែងចែកកូនក្រុមទាំងអស់ឲ្យបានលេងគ្រប់គ្នាក្នុងចំនួនកម្ដៅសាច់ដុំល្ងាចនេះលោកថាការប្រកួតនេះមិនប៉ះពាល់ដល់ចំនួនបិទ Winner League ជាមួយប្រខ័ណ្ឌវាស្វ័យរៀងនៅថ្ងៃអាទិត្យទី30ខែកញ្ញាខាងមុខឡើយគួរដឹងដែរថាវិសាខាស្ថិតនៅលំដាប់ទី3មាន45ពិន្ទុពីការប្រកួត21លើកអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV